នមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថរតនតយស្សៈទូលព្រះបង្គំខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំទៅនៅចំពោះប្រជុំបីនៃព្រះរតនត្រ័យទាំង3មានព្រះពុទ្ធរតន1ព្រះធម្មរតន1ព្រះសង្ឃរតន1ដែលជារតនដ៏ឧត្តុង្គឧត្តមប្រសើរពងពោះលះលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាយ៉ាងក្រៃលែងសូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករងសម្តេចគ្រប់គ្រប់ព្រះអង្គព្រះថេរានុថេរៈគ្រប់គ្រប់ព្រះអង្គទាំងអស់ដោយសេចក្តីគោរពជ្រះថ្លាសូមនមស្ការក្រាបថ្វាយបង្គំចំពោះលោកម្ចាស់ជាព្រះធម្មកតិកាចារ្យដែលមានប្រវត្តិមានក្នុងទីនេះលោកម្ចាស់វរៈវរៈធម្មោវរៈបញ្ញោសុខន្ធវុថាតើណាដែលជាព្រះអនុដ្ឋាយនិងហើយក៏ជាម្ចាស់ទឹកម្ចាស់ដីនៅទីនេះនិងសូមមស្ការថ្វាយបង្គំដោយសេចក្តីគោរពផងដែរតើនឹងឲ្យតាំងពីរៀនជាមួយគ្នាបែកគ្នាមកនឹងនេះជាលើកទី1ហើយដែលទេសនាជាមួយគ្នាណាខ្ញុំកណាត្មាក៏មិនដែលជួបលោកលោកក៏មិនដែលជួបអាត្មាពីមុនមកនឹងរៀនជាមួយគ្នានឹងទៅក៏ប៉ុន្តែអាត្មានឹងដើរទេសតែអាត្មាទៅលោកទេសទៅលោកទៅក៏បែកគ្នាទៅប៉ុន្តែពេលនេះអាត្មាក៏បានទទួលវិរៈភ្នាក់ងារសម្ដែងពធរួមជាមួយលោកម្ចាស់និងសូមឱកាសផងទៅណាទឹកដីគេក៏កំណើតស្រុកលោកម្ចាស់ផងហើយអាត្មានឹងមកពីឆ្ងាយនិងសូមមស្ការថ្វាយបង្គំលោកម្ចាស់គ្រប់ព្រះអង្គដោយសេចក្តីអនុគ្រោះដើម្បីបានឱកាសសម្ដែងពធតាមការវេលាសមគួរទាំងនិងសូមចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទទាំងអស់គ្នាជាពិសេសសូមចម្រើនពរដល់ញាតិញោមជាម្ចាស់ដើមទានប្រធានដើមបុណ្យមានឧបាសកមេញអ៊ំឧបាសិកាកេតសុខុនព្រមទាំងបុត្រណាញោមនៅណាណាមកគេហ្នឹងណាលោកខុតខំអ្នកស្រីកេតសុខខែមព្រមទាំងបុត្រអត់មកទេនៅអាមេរិកនោះអត់ដៃទេចាំផ្ញើវីដេអូទៅមើលតើលោកសុកសងអ្នកស្រីកេតចន្ទថនព្រមទាំងបុត្រនៅនឹងទេដល់ដែរអ្នកស្រីកេតចន្ទធីនិងស្វាមីព្រមទាំងបុត្រអាមេរិកទៀតលោករងឲ្យវងវងរិនណាវងរិននិងអ្នកស្រីកេតចន្ទថាព្រមទាំងបុត្រដូចអ្នកនៅខ្មែរអ្នកហ្នឹងហ្នឹងលោកឡាវបុណ្យរិទ្ធអ្នកស្រីកេតចន្ទធឿនអ្នកនិយាយមកហ្នឹងហើយបងហ្នឹងលោកកេតសុភាពនិងអ្នកស្រីចន្ទថនព្រមទាំងបុត្រនៅអាមេរិកបាទលោកកេតចន្ទ
កេតសុភឹមអ្នកស្រីផានដាឡែនព្រមទាំងបុតនៅឯក្រៅយោលោកប្រេនវីនិងអ្នកស្រីកេតសុកុសលព្រមទាំងបុតនឹងហើយឃើញចាស់បនច្រើនហើយសតនៈអាមេរិកនឹងហើយអ្នកទាំងអស់គ្នាទាំង9គ្រួសារនឹងក៏បានស្រស់ស្រួលមូលមតិគ្នាជាឯកច្ឆន្ទនឹងមានន័យថាសម្រាប់យកឆន្ទៈតែមួយប្រាប់ធ្វើនៅកម្មវិធីបនខួប1ឆ្នាំនិង3ឆ្នាំជូនលោកឪពុកកេតម៉ាក់អ្នកម្ដាយទឹកចិនលោកឪពុកម៉ែងសុកអ្នកម្ដាយទឹកផោប្អូនស្រីកេតស្រីទឹកជូសរសេរផោស្មានផោជូហ្នឹងកុំប្រកាន់អីណាខ្ញុំជូអ្នកសរសេរខុសទេណាទឹកផោអត់ទឹកជូទេប្អូនស្រីកេតស៊ីឈំត្រូវទេខ្ញុំហ្នឹងប្អូនប្រុសង៉ែតកុងនឹងគឺអ្នកទាំងប្រមាណអ្នកហ្នឹងបានលាចាកលោកនេះទៅកាន់លោកខាងមុខហើយក៏មិនមែនមានន័យថាមានតែ4 5អ្នកហ្នឹងដែរគឺរាប់ទាំងញាតិកាទាំង7សន្តានដែលបានលាចាកលោកនេះទៅកាន់លោកខាងមុខម្ចាស់បុណ្យហ្នឹងនឹកទាំងអស់នឹងឯងអ្នកដែលបានមានឈ្មោះក្នុងប្រូក្រាមនេះក្តីអត់មានក្តីក៏នឹកដែរនឹងកម្មវិធីបុណ្យនេះប្រារព្ធធ្វើនៅថ្ងៃសៅរ៍ទីថ្ងៃសៅរ៍មួយកើតខែចែកឆ្នាំរកានុពស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី17ខែមីនាឆ្នាំ2018វេលាម៉ោង1រសៀលជួបជុំពុទ្ធបរិស័ទនិងញាតិមិត្តជិតឆ្ងាយទាំងអស់ធ្វើដើម្បីប្រារព្ធពិធីក្រុងពលីវេលាម៉ោង2រសៀលធ្វើបទនមស្ការព្រះរតនត្រ័យសមាទានសិលនិងនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនិងសម្ដែងពធទេសនាវេលាម៉ោង3រសៀលទទួលភ្ញៀវកិត្តិយសវិសាភោជនាហារលុះព្រឹកឡើងថ្ងៃអាទិត្យពីកើតខែចែកឆ្នាំខែឆ្នាំដដែលត្រូវនៅថ្ងៃទី18ខែមីនាឆ្នាំ2018វេលាម៉ោង6:00នាទីព្រឹកប្រកាន់ជាគូដល់ព្រះសង្ឃវេលាម៉ោង9ព្រឹកនិមន្តព្រះសង្ឃរបាត់បាំងស្កូលដើរឆ្លងវេផតហាតៃយទានប្រកិនប្រសង់ជាកិច្ចបង្ហាយបុណ្យកម្មវិធីបុណ្យនេះប្រាប់ធ្វើនៅគេអាឋានរបស់ឧបាសកម៉ែងអ៊ុំឧបាសិកាកេតសុខុននៅភូមិអំពិលឃុំថ្មីស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលនឹងអានឲ្យអស់ចឹងទៅដល់ហើយញាតិញោមអ្នកដែលបានមើលក្រោយក៏ដូចជាអ្នកស្ដាប់វត្ថុពេលដែលសំឡេងពធនឹងឮដល់វត្ថុទៅឲ្យដឹងថាអ្នកអំពិលហើយនឹងអ្នកស្រុកអាមេរិកនឹងមកធ្វើបន់ជូនមេដាបេដាជូនយត្តិកាទាំង7សន្តានថ្មភាពក៏ថ្ងៃនេះមានសំណាងឱកាសល្អដែលទទួលមុនគេនឹងបើសិនជាលោកម្ចាស់មុនក្រោយគេអត់ទៀតហើយនឹងព្រោះប្រមាណមុននេះគេមុនទៅខាងកំពង់ចាមនឹងឯងព្រោះប៉ុន្តែទទួលអត់កើតគេទេសម៉ោង4ហើយក្រែងលោទៅមិនតាន់សុកចិត្តមិនទទួលទៅ
ថ្ងៃណាមួយហ្នឹងទេមួយថ្ងៃមួយហ្នឹងហត់ណាស់ទៅហើយហ្នឹងទុកកម្លាំងស្អែកស្អែកដល់ទៅ3នោះអញ្ចឹងទុកស្អែកទៅណាហ្នឹងយិតញោមបានឱកាសស្ដាប់ធម្មទានតិចចឹងទៅហ្នឹងគឺនៅក្នុងកម្មវិធីបុណ្យគម្រប់ខួប1ឆ្នាំនិង3ឆ្នាំដែលក្នុងនាមយើងជាកូនចៅប្រុសស្រីឬក៏ញាតិមិត្តញាតិសម្លាញ់ធ្លាប់រួមរស់រួមសុខនិងរួមទុក្ខជាមួយគ្នាក៏ស្រាប់តែបុគ្គលខ្លះដែលមានសង្ខារមិនប្រកបមានន័យថាមានសង្ខារដែលមិនទៀងទាត់នឹងត្រូវរលត់ត្រូវបាត់បង់អាយុជីវិតសង្ខារមុនយើងចឹងទៅចឹងចាំបាច់អ្នកដែលមានជីវិតរស់នៅនឹងត្រូវមានកតបកិច្ចមួយគឺធ្វើបុណ្យឧទ្ទិសទៅដល់អ្នកស្លាប់ដូចជានៅក្នុងពេលនេះមានញាតិញោមពុទ្ធបរិស័ទអ្នកដែលនៅក្នុងភូមិអំពិលក៏ដូចជាញាតិញោមអញ្ជើញមកតាំងអំពីសហរដ្ឋអាមេរិកនឹងជិះយន្តហោះរាប់ម៉ោងមកតម្រាំទៅដល់ហ្នឹងបំណងចេតនាតែមួយហ្នឹងគឺធ្វើបុណ្យគឺដើម្បីចម្រើនបុណ្យកុសលតែប៉ុណ្ណឹងទេនឹងឲ្យបុណ្យកុសលដែលញាតិញោមពុទ្ធបរិស័ទខំប្រឹងប្រែងតស៊ូព្យាយាមធ្វើបុណ្យហ្នឹងណាដោយបានយល់ឃើញច្បាស់ថាបុណ្យកុសលនោះជាទីញាំងសត្វលោកនឹងឯងឲ្យបាននៅសេចក្តីសុខបើសិនជាយើងអត់មានបុណ្យហ្នឹងទៅនៅស្រុកណាក៏អត់សុខដែរញាតិញោមមែនទេញាតិញោមបើយើងអត់បុណ្យណាគឺទៅនៅស្រុកណាក៏អត់សុខដែរហើយតើមើលតើពេលណាដែលយើងអត់បន់ទៅស្រុកណាក៏ក្រដែរព្រោះយើងក្របន់ទៅហើយនឹងបន់ហ្នឹងគឺជាស្នូលនៃជីវិតរបស់យើងតែហើយបើយើងអត់មានបន់អត់មានកុសលអត់មានអវ័យជាទីពឹងទេហ្នឹងតើនៅស្រុកណាក៏កំសត់ដែរញាតិញោមនៅស្រុកខ្មែរយើងថាមានអ្នកសំទានស្មានតែអាមេរិកអត់មានអ្នកអត់ទេហ៎ homeless មិនថឹកមែនទេញោមអ្នកខ្លះទៅដេកតាមចាំថ្នល់ទាំងទៅស្រុកខ្មែរយើងនេះអ្នក homeless មានវត្តមែនអត់តែនៅអាមេរិកទៅ homeless ហើយចាប់ហើយណាមានក្រមស្ពៀនមានតែនៅតាមក្បែរក្បែរអាគារក្រុមដើមឈើអីចឹងទៅប៉ះតាខែធ្លាក់តកផងវីវរបដោយអាហ្នឹងមិនមែនថាតលតែស្រុកនេះបានយ៉ាប់ស្រុកអ្នកដតីណាអត់យ៉ាប់ទេញាតិញោមសូម្បីតែស្រុកទេវតាហ្នឹងណាតកាណាអត់បនហើយវោវឹកណាស់ញាតិញោមនឹងទេវតាតែខ្វះបនរស់មិនយូរទេញាតិញោមទេវតាស្លាប់ដោយហេតុទី1ដោយខឹងទេវតាខឹងអត់បានទេតែខឹងងាប់ហ្នឹងមែនណាស់ញោមទេវតាភ័យជាងយើងទៀតហើយយើងនឹងខឹងមកសរីជេមកហុយក៏បានដែរមែនតែខឹងពីណាហើយបើមិនបានជេទេវាមិនធូរទ្រូងសោះខ្ញុំនឹងមែនណាស់ញោមនឹងមែនណាស់ញោមមានអ្នកខឹងហើយទ្រាំបានទេញាតិញោមអើយយើងចង់ខឹងអ្នកណាចង់ជេអ្នកណាមកសរីអត់មានងប់ទេតែទេវតាតាហ៊ានខឹងគេបែកញើសស្រាក់ក្តុកមកដែរអាហ្នឹងទេវតារៀងផុយជាងយើងបន្តិចចឹងបានអ្នកថាអ្នកខ្លះគេថាទេវតាប្រសើរជាងយើងអើប្រសើរជាងយើងតែរឿងទៅពៈសម្បត្តិទេតែរឿងអាយុហ្នឹងស្រួលដូចយើងទេណាដូចយើងវិញតែខឹងដែរចាំស្អែកទេជេរប្រៅតែឡូវហ្នឹងណោះញោម
តែបើធ្វើបន់ទៅវត្តចាំស្អែកបានមែនទេតែបើរឿងខឹងនេះដូចមិនសូវឃើញញាតិញោមចាំស្អែកទេតែខឹងជេរឲ្យខ្ញុំហ្នឹងគាត់ថាទប់មិនឈ្នះមែនទេខ្ញុំកាលណាហ្នឹងចង់ទប់ដែរតែទប់មិនជាប់ទេអាត្មាដូចមិនដែរឃើញទប់ផងខឹងជេរបដ ாய் ហ្នឹងញោមមកមែនអត់ហើយតែខឹងលោកជេរដល់លោកទៀតនោះទេមិនមែនអ្នកស្រុកនេះទេឯណោះទេញាតិញោមអាត្មាមិនថាស្រុកនេះណាញោមបកកាយទៅអីអាត្មាចង់និយាយថាអ្នកដែលទ្រាំមិនបានអ្នកថាទ្រាំមិនបានអ្នកទ្រាំមិនបានហ្នឹងអាត្មាថាវិញទៅចោះថាបើទ្រាំប្រហែលជាបានតែណាស់តែមិនទ្រាំហ៎មែនទេណាហ្នឹងតែណាស់តែមិនទ្រាំហ៎តែខឹងជេរខឹងវាយខឹងបៀតបៀនខឹងបន្ទោសជាមួយអ្នកដតីដែលយើងត្រូវបន្ទោសនឹងឯងអញ្ចឹងហើយតាំងតអួតលោកខ្ញុំកណាចង់ទ្រាំដែរចង់ទប់ដែរទប់មិនជាប់នេះសាក់ទប់សិនមើលខ្ញុំជាប់មិនជាប់ដឹងហ่ะតែមិនទប់ទេគាត់ថាអញ្ចេះទៀតណាគាត់ថាបើវាមិនបានជេរទេនឹងដេកមិនសុខទេគុណថាបើថាបានបន្តិចរឿងធូស្រួលណែអញ្ចឹងទៀតណាអាហ្នឹងញាតញោមញាតញោមម៉ាអាហ្នឹងរឿងហ្នឹងរឿងទ្រាំមិនបានហ្នឹងអញ្ចឹងបានជាយើងទាំងអស់គ្នាហ្នឹងយើងដឹងខ្លួនយើងហើយថារឿងបាបរឿងអកុសលហ្នឹងយើងត្រូវលះប៉ុណ្ណាទៅរឿងសេចក្តីអាក្រក់ក្នុងចិត្តអីហ្នឹងដែលយើងត្រូវសង្រួមអប់រំនឹងតោះតែងគ្នាអីហ្នឹងយើងសង្កេតយើងពិចារណាមើលចិត្តខ្លួនយើងអីចឹងទៅណាហើយដូចញោមពេលនេះអញ្ចឹងមិនថានៅតាណាឬក៏នៅស្រុកអាមេរិកនៅស្រុកខ្មែរអីទេបើកាលណាតែយើងខ្សត់បន់នឹងគឺมันមានសេចក្តីសុខទេញាតញោមអណាស្រុកយើងឯហ្នឹងរមក្តាប់7ជលក់ប្រហុកឯបាននៅស្រុកអាមេរិកដឹងរស់ក្តាប់7ជលក់ប្រហុកឯណាទេញោមអើយនឹងពិបាកណាស់ញាតញោមតែបន្តថាបើមានណាមានស្ទរមានអីចឹងទៅ2 3កន្លែងអីទៅអាហ្នឹងរៀងធូរបន្តិចមានមុខលបមានចំណេះចំណាញការងារអីទៅរៀងធូរបន្តិចនឹងក៏រៀងចាំជីវិតបានណាញាតញោមអាត្មាដឹងអ្នកស្រុកអាមេរិកមាន2យ៉ាងគាត់ថាញាតញោមអ្នកអាមេរិកគាត់ថាបើមានឲ្យខ្លាំងបានសំណុកតែបើក្រឲ្យខ្លាំងដែរបានសំណុកមានពីរហ្នឹងហ่ะមិនបានថាក្រឲ្យខ្លាំងបើក្រខ្លាំងគេយកទៅចាំដេកស៊ីបណ្ដោយមែនថ្មលើគាត់និយាយទេមែនអ្នកធ្លាប់ដឹងហើយទេគាត់ថាតែបើមានខ្លាំងអាហ្នឹងក៏សុកដែរតែបើមានល្មមម្នាក់ហ្នឹងសឹងតែមិនបានជួបជុំបងប្អូនទេតែប្ដីប្រពន្ធហ្នឹងឃើញមុខគ្នាតែពេលយប់វិញព្រឹកឡើងបែកគ្នាវិញណាប្រឹងគ្រប់យ៉ាងញាតិញោមហើយញាតិញោមថ្មនិយាយរឿងជីវិតអ្នកអាមេរិកចោះទេសអ្នកអាមេរិករាល់ថ្ងៃទេសតអ្នកខ្មែរទេសរាល់ថ្ងៃប៉ះតអ្នកខ្មែរយូរយូរប៉ះអ្នកអាមេរិកមួយនិយាយគ្នាយើងទៅនិយាយដើមម្ដាយទៅនិយាយដើមមុខនឹងម្ដាយទៅណោះថាយើងកំកត់ថានៅអាមេរិកនៅអីនឹងសុខសบายសបោអីនោះរឿងសបោហើយតលប្រឹងដែរមែនដូចយើងឯហ្នឹងវេចៃនិយាយដើមគេបានលុយឯណាមែនទេប្រឹងណាស់ញាតិញោមនៅស្រុកនោះបើនិយាយពីមានពេលវេលាដូចយើងមិនសូវមានពេលទេមែនអត់ញោមអាត្មានិយាយចឹងទៅគាត់មានសាក់សៃព្រោះអ្នកអាមេរិកនៅនេះបើនិយាយអត់មានអ្នកអាមេរិកនៅនេះមិនមានពីណាជួយធ្វើសាក់សៃលោកថាប្រឹងណាស់តម្រាំតែបាននឹងហើយថាស្វាស្វែងរកដើម្បីបំពេញនៅសក្តីត្រូវការរបស់ខ្លួនឯងហ្នឹងបំពេញសក្តីសុខ
ហើយយើងនឹងទាំងអស់គ្នានឹងគិតហើយថាអូយតើនៅឯណោះដឹងថាសបោដឹងថាសបាយសបោហើយសបាយវាធម្មតាទេវាគួផ្សំជាមួយបុណ្យកុសលធ្លាប់សន្សំមកអញ្ចឹងទៅវាចេះតែរស់នេះបានរស់នោះបានអញ្ចឹងទៅនឹងប៉ុន្តែបើសិនជាយើងនឹងឯងខ្វះខាតនៅសេចក្តីព្យាយាមដោយនៅក្នុងពេលនេះអញ្ចឹងនៅដល់នោះក៏ដោយនៅតែនឹកបុណ្យអញ្ចឹងហ្នឹងអ្នកធ្លាប់មានឧបនិស្ស័យក្នុងបុណ្យហ្នឹងទៅតាណាក៏នឹកឃើញតែរឿងបុណ្យដែរហ្នឹងតិចច្រើនអីហ្នឹងក៏នៅតែប្រឹងប្រែងនាំគ្នាធ្វើដោយញោមម្ចាស់អានបាញ់ណាខ្ញុំកណាអាត្មាស្ដាប់មិនទាន់ផ្លិចទេគាត់អានថាការដែលធ្វើបុណ្យហ្នឹងគឺដើម្បីទិសដៅវត្ថុបំណងហ្នឹង3យ៉ាងហ្នឹងវត្ថុបំណង3យ៉ាងហ្នឹងទី1ដើម្បីធ្វើឲ្យអ្នកស្លាប់ហ្នឹងហើយញាតិញោមមែនទេជិះយន្តហោះពីនោះមកដល់នេះសមគិតអាម៉េចគិតថាអ្នកស្លាប់ទៅហើយខ្ញុំមានលុយមានទ្រព្យមានធនមានធានខ្លះខ្លះគួគួផ្សំជាមួយបងប្អូននៅស្រុកខ្មែរទៅធ្វើបន់ម្ដងទៅណោះអាហ្នឹងក៏ទិញសបត់យន្តហោះព្រមព្រៀងគ្នាមកជួបជុំគ្នាធ្វើបន់ម្ដងទៅរហូតដល់បានអាត្មាមកទេសដែរអញ្ចឹងទៅហ្នឹងមួយទៅគឺដើម្បីអ្នកស្លាប់ទី2ហ្នឹងធ្វើដើម្បីខ្លួនឯងមិនមានន័យថាធ្វើបន់សម្រាប់អ្នកស្លាប់ខ្លួនឯងមិនខ្វល់ទេញាតិញោមអាត្មាធ្លាប់ទេសរាល់ថ្ងៃឲ្យមិនចោលពាក្យមួយឲ្យថាបើធ្វើបន់ដល់ទិសដល់អ្នកស្លាប់កុំភ្លេចធ្វើបន់ដល់ទិសឲ្យខ្លួនឯងផងព្រោះខ្លួនឯងក៏ត្រូវអាម៉េចក៏ត្រូវស្លាប់ដែរព្រោះទាំងញាតិញោមទាំងអាត្មាថ្ងៃណាមួយមិនដឹងទេនឹងត្រូវទៅវិញហើយមែនហើយគួរឲ្យខ្លាចទេសេចក្តីស្លាប់ខ្លាចទៅអីបើស្លាប់ដដែលហ្នឹងខ្លាចក៏ស្លាប់មិនខ្លាចក៏ស្លាប់មិនបាច់ខ្លាចទេណោះខ្ញុំកុំឲ្យតែប្រហោះម៉ូតូទៅបានទេណោះអ្នកខ្លះហ្នឹងខ្លាចងប់ខ្លាចតែមែនទេតែម៉ូតូជិះមើលឡានទេអាត្មាទៅទេសរាល់ថ្ងៃហ្នឹងតាមផ្លូវហ្នឹងប្រលឹងចង់សាក់រហូតជិះមកក្បែរឡានហើយបើប៉ាំងទៅមិនទៅណោះខ្ញុំមិនដាច់លោកខានទៅទេសទៅហើយទេហ្នឹងថ្ងៃមុននឹងទៅទេសនៅស្រុកកេរីវងតកៅនឹងចាញ់វឹងមកនឹងអីដោះមកវដែរមកចាអាមទៀតញោមល្មមនឹងឯងចាញ់ព័ត៌មានលោកអ្នកទេសក្នុងវត្តជុផងងាប់បដោយញោមអើយមិនដឹងអាម៉េចនឹងអាម៉ាទេអានឹងបានអ្នកថារឿងខ្លាចនោះក្មេងនឹងបើថាឮតែស្មូតនឹងឮបានផងរួចក៏ញុលក្នុងភួយនឹងប៉ុន្តែជិះម៉ូតូអីមិនសូវគិតទេបោះហោះយកមកទំហឹងដូចមានតែអញ្ចឹងលើលោកនេះមិនមែនលើលោកទេលើផ្លូវនេះមានតែអញ្ចឹងជីមូលយោហើយចឹងទៅវាបានសេចក្តីសុខឯណាញាតិញោមនឹងដូចថ្មសំដែងពីរឿងស្លាប់អញ្ចឹងញាតិញោមខ្លះអីក៏អពមង្គលម៉េចនិយាយរឿងងប់ឲ្យចូលម្នាក់មិននិយាយស្មានតែរស់ហ៎មែនអត់ឮអត់ញោមអ្នកខ្លាចបំផុតហ្នឹងងប់លឿនជាងយើងផងព្រោះញាតិញោមអ្នកដែលមិនគិតរឿងសេចក្តីស្លាប់ស្លាប់លឿនជាងយើងមែនអត់អ្នកស្លាប់ព្រោះអ្នកមិនបានគិតឃើញនៅសេចក្តីស្លាប់ច្រើនណាស់ព្រោះដូចថាដើរលេងយប់ជិះម៉ូតូមិនសូវប្រយ័ត្នបើកឡានមិនសូវគោរពច្បាប់ចរាចរណ៍អីរឿងរ៉ាវផ្សេងផ្សេងទៀតច្រើនតែថាមានបញ្ហាច្រើនជាងអ្នកប្រយ័ត្នទោះតែពេលអ្នកគិតរឿងស្លាប់ស្អែកស្លាប់ស្អែកស្លាប់មិនប្រយ័ត្នមែនអត់ដូចគេដាក់ផ្លាកថាប្រយ័ត្នគ្រោះថ្នាក់ចោះចណោតអីចឹងគេថាប្រយ័ត្នគ្រោះថ្នាក់ទោះថាគេដាក់ផ្លាកប្រយ័ត្នគ្រោះថ្នាក់ហ្នឹងគេដាក់ឲ្យយើងគ្រោះថ្នាក់ឬក៏ដាក់ឲ្យយើងការពារដូចលោកទេចឹងថាញោមប្រយ័ត្នងប់មិនមែនទេឲ្យញោមងប់ទេទេឲ្យញោមរស់ទេឲ្យញោមប្រយ័ត្នស្លាប់មែនថាចឹងទៅប
ព្រះអង្គសម្ដែងថាសេចក្តីស្លាប់វានៅក្បែរយើងរាល់ថ្ងៃញាតិញោមពុទ្ធបរិស័ទគិតមើលថាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងដល់ថ្នាក់តែប៉ុណ្ណេះថាបើសិនជាអ្នកទាំងឡាយនិយាយថាស្អែកចាំខ្ញុំទៅធ្វើបុណ្យព្រះអង្គថាប្រមាថពេកហើយព្រោះមិនដឹងថាស្អែកនឹងដល់អត់ផងទេមែនទេញាតិញោមមែនញាតិញោមមែនអញ្ចឹងអ្នកស្លាប់ទៅនឹងអ្នកស្លាប់ទៅនឹងមិនមែនប្រកាសថាតលតែឈឺយូរបានស្លាប់ទេអ្នកខ្លះស្លាប់អត់ឈឺក៏មានដែរអ្នកខ្លះស្លាប់ទាំងអញ្ញឹមក៏មានដែរមែនតាញោមធ្លាប់ជួបអ្នកស្លាប់អញ្ញឹមហ្នឹងតទេសនាហ្នឹងភ័យចង់ងាប់ឃើញឲ្យដាក់រូបថតអារូបថតអញ្ញឹមហ្នឹងទៀតឲ្យទេសលើចែកទេសលើមែនទៀតលោកនេះសង្កត់ហក់ដីម្ដងញោមហ្នឹងហើយស្រុកហ្នឹងមានឲ្យទេសលើមែនទេញោមហ្នឹងហើយបើថាមានមែនបបចោតិកាក្មេងចេះផងបបរត់ចោលញោមបាត់ហ្នឹងស្រួលទេហើយគាត់ថាទេសឲ្យសពស្ដាប់ខ្មោចឯណាស្ដាប់អ្នកខ្លះនៅរស់មិនចេះស្ដាប់ធម៌ផងហ្នឹងមែនអត់អ្នកខ្លះហ្នឹងនៅរស់ហ្នឹងអត់ទាំងដែរស្ដាប់ធម៌ម្ដងផងហ្នឹងហើយតែពេលស្លាប់ទៅឲ្យស្ដាប់ឥឡូវញោមសាកគិតមើលញោមអ្នកដែលនៅរស់អត់ចេះស្ដាប់ធម៌ចេះខឹងអត់ខឹងនិយាយដើមឮអត់ឮហើយចេះស្ដាប់ធម៌ស្ដាប់ឮអត់ឮប៉ុន្តែមិនចេះស្ដាប់ចុះដល់ពេលអ្នកស្លាប់ទៅញាតិញោមតិចក៏លែងឮកាយប្រសាទក៏លែងដឹងអីទាំងអស់ហើយទៅធ្វើអីក៏អត់ដឹងដែរអញ្ចឹងបានជាអាត្មាសម្ដែងថានៅរស់ចាំស្ដាប់ហើយទេសនានឹងក៏ដែរមែនទែនទៅលោកអ្នកទេសនឹងមិនមែនទេសឲ្យអ្នកស្លាប់ទេទេសឲ្យអ្នករស់ស្ដាប់ដោយព្រះអង្គសម្ដែងពីរឿងការមិនប្រមាថក្នុងសង្ខារទាំងឡាយបាទវត្ថុបំណងញោមអាចារ្យអានទី3មិញថាបានជាខំធ្វើបុណ្យហ្នឹងព្រោះមិនដឹងថាស្លាប់ថ្ងៃណាមែនអត់ដឹងហើយថាស្លាប់ប៉ុន្តែមិនដឹងថាថ្ងៃណាហើយលោតានៅតែកភើភើស្រាប់តែព្រុសទៅណាការពារតនោះញោមយើងមិនទៅទៀងទាត់អីដោយអាត្មាកំពុងតែស្រស់ស្អាតទាំងពីរអង្គនេះចុះទៅវិញងាប់បាត់អីទៅមិនទៅណាញោមមានទៀងអីណាទេសទេសនាទៅវិញនឹងឆាន់ត្រីឆ្លាក់ឆ្អឹងងាប់បាត់ទៅមិនទៅមែនទេណាវាអត់ទៀងទេអានឹងបានព្រះអង្គថាបើរស់ប៉ុណ្ណាធ្វើបន់ប៉ុណ្ណឹងតែបើថាយើងកុំទៅខ្វល់ថារស់ប៉ុណ្ណាព្រះអង្គសម្ដែងថាមិនខ្វល់ទេរស់វែងរស់យូររស់ឆាប់រស់ខ្លីអីហ្នឹងមិនខ្វល់ទេខ្វល់ត្រង់ដែលថាបើរស់ប៉ុណ្ណាធ្វើបន់ប៉ុណ្ណឹងហ៎មែនមែនអត់ញាតិញោមគិតមើលថាបើយើងខ្វល់ជាមួយជីវិតយើងអើយចង់ទៅរស់យូរចង់ទៅរស់យូរចង់ទៅរស់យូរឥឡូវសួរថារស់យូររស់ទៅអីញាតិញោមអ្នកខ្លះរស់យូរសម្រាប់តែធ្វើបាបរស់ទៅអីបើរស់យូរស្ដាប់ធម៌ធ្វើបុណ្យដូចញាតិញោមចេះអូខេហើយមិនអីទេមែនអត់តែបើសិនជារស់យូរហើយអត់ធ្វើបុណ្យរស់ទៅអីញាតិញោមស្គាល់ទេវតារទេស្គាល់តែស្គាល់តែឈ្មោះដូចអាត្មាអញ្ចឹងទេវតាដែរញាតិញោមអ្នកលេងសម័យព្រះហ៎ទេវតតអ្នកលេងសម័យព្រះកាលនោះព្រះសម្មាសម្ពុទ្ធទើបតែត្រាស់ដឹងព្រះអង្គសម្ដែងធម៌ជ្រះចេះជ្រះថ្លារហូតដល់សុំព្រះអង្គបួសទៀតបួសហើយចម្រើនធម៌ចម្រើនឈានសម្រេចជាលោកិយឈានចេះហោះចេះហើរសម្រេចឈានអីក៏បានដែរប៉ុន្តែមិនទាន់បានសម្រេចជាព្រះអរិយបុគ្គលប៉ុណ្ណឹងតែពេលដល់ថ្ងៃក្រោយគេគោរពច្រើនគេឲ្យតម្លៃច្រើនមានរិទ្ធមានអីមានលៀបសការៈទៅវងវែងជាមួយលៀបសការៈហ្នឹងចង់ទៅដើមតំណែងព្រះថាបើអញសម្លាប់ពពុតទៅប្រកាសជាបានតំណែងជាព្រះគេគោរពច្រើនជាងហ្នឹងទៅទៀតតែឡាពេលហ្នឹងទៅញាតិញោមគិតមើល
តែឡពេលហ្នឹងទៅស្រាប់តែទេវទត្តគិតអាក្រក់ប៉ុណ្ណឹងធ្វើដល់អនន្តរយកម្មស្លាប់ក្តុកធ្លាក់នរកបណ្ដោយសួរថាញាតិញោមទេវទត្តញាតិញោមគិតមើលថាទេវទត្តបើសិនជាឆាប់ស្លាប់បន្តិចមិនអីទេតែរស់យូរពេកទេវទត្តកាលដែលកំពុងជ្រះថ្លាជាមួយព្រះអង្គកាលដែលកំពុងសម្រេចឈានបើស្លាប់ទៅព្រហ្មលោកទៅទេវតាជាន់ខ្ពស់ហើយញាតិញោមព្រហ្មលោកតែឡពេលចង្រៃអីរស់យូរបន្តិចតែពេលរស់យូរគិតអាក្រក់គិតខុសបន្តិចធ្លាក់នរកបណ្ដោយដូចយើងចឹងញាតិញោមដូចញាតិញោមពុតបរិស័ទចឹងមានជីវិតល្អពេកតែបើសិនជាភ្លេចខ្លួនមិនធ្វើបន់ជីវិតនឹងឯងទៅជាជីវិតអសារៈទៅជាជីវិតមិនល្អទៅជាជីវិតមកជាសត្រូវរបស់យើងចឹងតើញាតិញោមតាមពិតព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាអាយុគឺជាពោដ៏ប្រសើរទី1តែបើមានជីវិតហើយអត់ធ្វើបន់ជីវិតពោទី1នឹងឯងធ្វើឲ្យញាតិញោមពុតបរិស័ទធ្លាក់នរកបានមែនមែនញាតិញោមគិតមើលអាយុមានអាយុមានជីវិតមានអាយុមានជីវិតញោមញាតិញោមមានអាយុល្អអត់មានមានអាយុចេះធ្វើបន់ធ្វើបន់ស្រួលទេស្រួលមានអាយុធ្វើបន់ឧទ្ទិសម្ដាយក៏បានធ្វើបន់ឧទ្ទិសឲ្យឪពុកក៏បានធ្វើបន់សម្រាប់ខ្លួនឯងក៏បានស្ដាប់ធម៌ក៏បានធ្វើទានក៏បានរក្សាសីលក៏បានប៉ុន្តែបើសិនជាខ្វះខាតបញ្ញាអ្នកមានអាយុនេះឯងសម្រាប់សត្វបានទេបានលួចគេបានទេបានឆក់ប្លន់ប្តីប្រពន្ធគេបានទេបាននិយាយកុហកកើតទេមនុស្សរស់បានផឹកទឹកស្វាំងកើតទេកើតសរុបបកមកវិញថាមានជីវិតល្អតែបើមានជីវិតអត់ប្រាជ្ញាអាក្រក់ទៅវិញចុះញាតិញោមពុទ្ធបរិស័ទយើងគិតមើលថាមនុស្សស្លាប់ចេះសម្លាប់សត្វអត់ណាសម្លាប់សត្វអត់បានធ្វើសក្តិអាក្រក់ផ្សេងផ្សេងអត់បានតែមានជីវិតនឹងឯងទៅជាតោសវិញណាញាតិញោមនឹងអញ្ចឹងណាអញ្ចឹងញាតិញោមពុទ្ធបរិស័ទគិតមើលទៅថាញាតិញោមត្រូវធ្វើអីនៅក្នុងជីវិតដែលយើងរស់នៅនេះចុះខ្ញុំកណាត្មាសម្ដែងពេលហ្នឹងក៏រៀងវែងតែអញ្ចឹងទៅហើយប្រកេនលោកម្ចាស់ចាស់ទឹកម្ចាស់ដីចូលរួមសម្ដែងតាក់តងជាមួយនឹងកន្លែងខ្ញុំកណាត់លើកមិញបន្តិចហ្នឹងមិញហ្នឹងថាឲ្យសម្ដែងផ្សេងទេឥឡូវសម្ដែងកន្លែងហ្នឹងទៅថាបន់កុសលដែលយើងធ្វើថ្ងៃនេះដើម្បីអ្នកស្លាប់មួយដើម្បីខ្លួនឯងមួយដើម្បីការពារសង្ខារខ្លួនឯងដែលវាមិនទៀងទាត់មួយឲ្យលោកម្ចាស់អធិប្បាយនៅសេចក្តីនេះចែកជូនញាតិញោមពុទ្ធបរិស័ទតាមសំគួរខ្ញុំកណានហ្នឹងក៏ចង់ដឹងថាវិជាគុណលោកម្ចាស់ហ្នឹងខ្លាំងប៉ុណ្ណាដែរពួកបែកគ្នាយូរហើយហ្នឹងហើយចឹងញាតិញោមអាត្មាហ្នឹងដើរទេសតែម្នាក់ឯងមិនដែលបានទេសជាមួយលោកឥឡូវហ្នឹងជួបហើយណាមុនដាក់ឲ្យអស់ដៃទៅទេណាសូមរតនេនិមន្តសូមអនុមោទនីនមោតស្សៈភະគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភະគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភະគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមាមិរតនតយំខ្ញុំព្រះករុណាសូមនមស្ការគុណកៅទាំង3ដោយសេចក្តីគោរពមើលលើសូមនមស្ការព្រះអង្គព្រះគ្រូពោធិរតនញាណហែមហីអគ្គនាយកវិសុ
ខេមនីបញ្ញា 90.20 97.27 ណា25 97.25ណាមួយលើសុំសម្ដែងនៃការរាប់អានដល់ពុសោគ្រប់ព្រះអង្គដែលមានប្រវត្តិមាននៅក្នុងរោងកម្មវិធីបុណ្យចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ទាំងញាតិញោមម្ចាស់ដើមបុណ្យនិងញាតិញោមដែលអញ្ជើញមកចូលរួមក្នុងកម្មវិធីបុណ្យបើអញ្ចឹងដោយមុននេះញាតិញោមបានស្ដាប់នៅព្រះដៃប្រគុណព្រះមហាថែបានសំដែងយ៉ាងពិរោះក្បោះក្បាយពំនាំយកនៅពុទ្ធវិទ្យានិងវិជាគុណរាជធានីភ្នំពេញនៅរាជធានីសបោសាលារៀនជាងនៅស្រុកស្រែហ្នឹងហើយនៅវត្តខ្ញុំកណាបើសួរតាកតងនឹងម៉ងខ្មោចតាកតងអីច្បាស់ព្រោះវត្តសបោម៉ងនៅអមជុំវិញវត្តណាអញ្ចឹងដោយកុំឲ្យខាតពេលយូរចង់លើកនៅធរដែលជាព្រះបរមពុទ្ធវិទ្យារបស់ព្រះសម្មាសម្ពុទ្ធដែលព្រះមហាថែបានដាក់ជាបញ្ហាកម្មឲ្យខ្ញុំគណាអាត្មាធ្វើការរង្គាយសេចក្តីតាក់ទងទៅនឹងទី1ការធ្វើបុណ្យធ្វើបុណ្យហ្នឹងគឺធ្វើដើម្បីឧទ្ទិសដល់អ្នក